មន្ត្រីជំនាញនៃក្រសួងវប្បធម៌កំពុងជួសជុលកូឡាលភាជនិងរៀបចំពិព័រណ៍ឡើងវិញនៅក្នុងសារមន្ទីរភូមិស្នាយខេត្តបន្ទាយមានជ័យមន្ត្រីជំនាញនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈកំពុងជួសជុលកូឡាលភាជនិងរៀបចំពិព័រណ៍ឡើងវិញនៅក្នុងសារមន្ទីរភូមិស្នាយស្ថិតក្នុងភូមិទេពកោសាឃុំរហាលស្រុកពនិតព្រះខេត្តបន្ទាយមានជ័យលោកទេពសុខាប្រធានការិយាល័យវិភាគនិងពិសោធន៍នៃនាយកដ្ឋានបុរាណវិទ្យានិងពរេប្រវត្តិជានៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាទូទៅធ្វើការអភិរក្សនិងជួសជុលកូឡាលភាជរួមទាំងការបង្ហាត់បង្រៀនបណ្ដុះបណ្ដាលដល់និស្សិតមហាវិទ្យាល័យបុរាណវិទ្យានៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនិងមន្ត្រីនៅតាមមន្ទីរវប្បធម៌និងវិចិត្រសិល្បៈរាជធានីខេត្តបានថ្លែងប្រាប់សារព័ត៌មាននាព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2024នេះថាសារមន្ទីរភូមិស្នាយត្រូវបានកសាងនៅឆ្នាំ2007ហើយវត្ថុសិល្បៈដែលរៀបចំដាក់តាំងពិព័រណ៍នៅក្នុងសារមន្ទីរនេះគឺបានមកពីការធ្វើកំណាយនៅក្នុងស្ថានីយ៍ភូមិស្នាយក្នុងគោលបំណងអភិរក្សកូឡាលភាជដែលមាននៅក្នុងសារមន្ទីរភូមិស្នាយដោយហេតុថាកូឡាលភាជដែលសេសសល់ពីមុនมันមានស្តង់ដារនិងគ្មានគុណភាពល្អដែលបណ្ដាលឲ្យកូឡាលភាជខូចនិងបាក់ស្រុតចុះក្រោមខ្លាយជាបំណែកដូច្នេះក្រុមការងារមកពីក្រសួងវប្បធម៌និងមន្ទីរវប្បធម៌ខេត្តរួមនឹងនិស្សិតបានធ្វើការអភិរក្សជួសជុលកូឡាលភាជនេះឡើងវិញដើម្បីឲ្យប្រសើរនិងរៀបចំបើកពិព័រណ៍នៅក្នុងសារមន្ទីរភូមិស្នាយលោកទេពសុខាបានបញ្ជាក់ទៀតថាក្នុងឆ្នាំ2024មន្ត្រីជំនាញរបស់យើងកំពុងខិតខំរៀបចំសារមន្ទីរនានាឲ្យបានស្អាតដែលមាននៅក្នុងខេត្តបន្ទាយមានជ័យដូចជាសារមន្ទីរស្វាយជែកសារមន្ទីរបន្ទាយមានជ័យនិងសារមន្ទីរភូមិស្នាយជាពិសេសការងារដែលសំខាន់និងជាស្នូលគឺយើងបានធ្វើការបណ្ដុះបណ្ដាលដល់មន្ត្រីសិស្សនិស្សិតដែលអាចធ្វើការអភិរក្សជួសជុលកូឡាលភាជទៅថ្ងៃក្រោយបានដែលជាផ្នែកមួយជួយដល់ការអភិរក្សមរតកវប្បធម៌ក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានល្អប្រសើរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education